លោកនាងជាទីមេត្រីថ្ងៃនេះ SBM News សំលឹកយកចុះជាត្រីស្រីសម្រាប់ថ្ងៃពុន12រោចខែកដិកឆ្នាំឆ្លើយត្រីស័កពុទ្ធសករាជ2565ត្រូវថ្ងៃទី1ខែធ្នូឆ្នាំ2021ដែលមានដូចតទៅឆ្នាំជូតធាតុតឹងពងទេវរាប្រុងរាសីរបស់ដែលកាលឆ្នាំជូតថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកទទួលបានលាភសក្ការៈធំគូពីការរំពឹងទុកពីការងារក៏ដូចជាមុខរបរថ្ងៃនេះប្រសិនបើលោកអ្នកចង់ពឹងពាក់កិច្ចអ្វីមួយទៅអ្នកដទៃក៏បានសម្រេចសំជាទីប្រាថ្នាចំពោះរបងគ្រួសារនិងស្នេហាមានតែភាពប៉ែមថែមលោកលឿនដោយតកបំពុកចិត្តឆ្នាំឆ្លើយធាតដីពងមនុស្សប្រុសរស័យរបស់ដែលកឆ្នាំឆ្លើយថ្ងៃនេះធ្លាក់ចុះលោកអ្នកនឹងមានអ្នកតាមផ្ចែងផ្ចាលពងប្រវត្តិអំពើអាក្រក់ណាមួយដូច្នេះត្រូវប្រុងប្រយ័ត្នគ្រប់ពេលវេលាចុះផ្ទះឲ្យបានមុនថ្ងៃលិចហាមដាហាផឹកស៊ីប្រយ័ត្នសបាយខ្លាចទុកប៉ុនភ្នំបើនៅក្នុងរងគ្រួសារនិងស្នេហាមានតែរឿងចម្រងចម្រាស់អាចបង្កជាចំនួនប្រសិនតិផងឆ្នាំខាលធាតឈើពងយៈស្រីអលុនេះដែលកឆ្នាំខាលថ្ងៃនេះរសៃឡើងពុត្រដែនអលុនេះនឹងមានអារម្មណ៍ធូរស្បើយពីភាពតានតឹងមួយចំណែកធំដែលសារតែមានអ្នកមានបនមានអំណាចតាមជួយគ្រប់គ្រងថ្ងៃនេះលោកអ្នកគិតអ្វីក៏ចាញ់ធ្វើអ្វីក៏សម្រេចទៅតាមបំណងពងប្រាថ្នានៅក្នុងរបងគ្រួសារនិងស្នេហាមានភាពប៉ែមថែមត្រីត្រជុំដូចទឹកអមរិនឆ្នាំថោះធាតឈើពងមនុស្សស្រីអលោកអ្នកដែលកាលឆ្នាំថោះថ្ងៃនេះរសៃមុតសុំលោកអ្នកប្រកាសជាការងារបានរលូនដូចសំមួយដងក្រំតែពុំសូវកកប់ត្រូវតាមពាក្យសម្ដីកុំតវ៉ាច្រើននាំអន្តរាយខ្លួនចំណាយស្នេហាមានភាពលោកលឿនដូចសពមួយដងឆ្នាំរោងធាតមាសពងទេវតាប្រុងរសៃរបស់អ្នកកាលឆ្នាំរោងថ្ងៃនេះឡើងខ្ពស់លោកអ្នកជួបសំណាងធំក្នុងឆាជីវិតដូចជាមានគេជូនកាដៅធំឱកាសការងារធំតំណែងធំជាដើមបើជានៅរកស៊ីនឹងមានអតិថិជនគាំទ្រច្រើនលើការហៅចុះដូចតឹងចំពោះរបងគ្រួសារនិងស្នេហាមានភាពប៉ែមថែមត្រីត្រជុំដូចកាប់បំពុកខ្ចីឆ្នាំម្សាញ់ធាតភ្លើងពងមនុស្សប្រោរស្័យរបស់ដែលកឆ្នាំម្សាញ់ឡើងខ្ពស់ត្រដែតលោកនេះនឹងបានជួបមនុស្សចិត្តធម៌ចិត្តបនតាមជួយយកអាសាអ្នកមិនថាក្នុងកលៈទេសៈណាក៏ដោយមិនតែប៉ុណ្ណោះបើជាអ្នកធ្វើការជាបុគ្គលិកមន្ត្រីឆ្ការក៏ឯងនៅមានឱកាសបានឡើងតំណែងថ្មីប្រវិវត្តថ្មីសំជាទីប្រាថ្នាចំពោះក្នុងគ្រួសារនិងស្នេហាមានភាពប៉ែមល្ហែមស្អិតរមួតដោយស្រមៃនឹងស្គាល់ឆ្នាំមមីធាតភ្លើងពងទេវតាស្រីអលូនេះដែលកាច់ឆ្នាំមមីថ្ងៃនេះរសិទ្ធិធ្លាក់ចុះលោកនេះនឹងមានគ្រួដែលបងត្រូវសម្បត្តិដែលខំសន្សំទុកដូច្នេះប្រសិនបើមាននរណាម្នាក់មកបបួលបណ្ដាក់ទុនឬបបួលទិញអចលនទ្រព្យនោះត្រូវប៉ាសិនហើយប្រយ័ត្នសុខភាពជាចម្បងបានជារឿងគ្រួសារនិងស្នេហាមានភារកម្មរកោឈានទៅរកការឆ្លុះប្រកែកគ្នាឬអាចនឹងប្រស្រាំទៀតផងឆ្នាំមមែធាតមាសពងទេវរាស្រីថ្ងៃនេះលោកអ្នកដែលកាច់ឆ្នាំមមែរសៃមុតសុំលោកនេះអាចបំពេញការងារចំនួនចਿੰដោតដែលរលូនដូចសពមួយដងជីវិតគ្រួសារនិងស្នេហាមានភាពប៉ែមល្ហែមយកចិត្តគ្នាទៅវិញទៅមកឆ្នាំវើធាតដៃពងជាប្រោលោកអ្នកដែលកាច់ឆ្នាំវើរសៃធ្លាក់ចោលលោកអ្នកនឹងមានអារម្មណ៍ខកចិត្តសោកសៅនៅក្នុងកិច្ចការងារប្រចាំថ្ងៃព្រមទាំងរឿងគ្រួសារនិងស្នេហាផងដែរត្រូវប្រុងប្រយ័ត្នទៅលើទ្រព្យសម្បត្តិក្រែងត្រូវបាត់បង់ដោយយថាហេតុណាមួយព្យាយាមធ្វើចិត្តឲ្យសប្បាយត្រូវគិតពីបញ្ហាសុខភាពចំពោះគ្រួសារនិងស្នេហាមិនមានបញ្ហារកំរកោណាមួយឡើយឆ្នាំរកាធាតដៃពងជាប្រោអលូនេះដែលកាច់ឆ្នាំរកាថ្ងៃនេះរសៃឡើងពុត្រដែតលោកអ្នកទទួលបានឱកាសការងារថ្មីសម្រាប់ប្រកបតាមចិត្តប្រាថ្នារបស់អ្នកដែលពងមកជាយូរលៀបស្ការៈច្រើននិងមកបែកខ្លួនអ្នកជាហោហែគិតអ្វីក៏ចាញ់ធ្វើអ្វីក៏សម្រាញ់ចំពោះរឿងគ្រួសារនិងស្នេហាមានភាពប៉ែមល្ហែមលោកលឿនដែលតកបំពុកខ្ចីឆ្នាំចោធាតដីពងយៈស្រីលោកអ្នកដែលកាច់ឆ្នាំចោថ្ងៃនេះរសៃមុតសុំរកការងារទាំងឡាយនិងទទួលបានលទ្ធផលល្អទៅតាមកិច្ចប្រឹងប្រែងរបស់អ្នករកដំណើរទីចិត្តទីឆ្ងាយនិងប្រកបតែសុវត្ថិភាពសុខសប្បាយទាំងទៅទាំងមកចំពោះរឿងគ្រួសារនិងស្នេហាមិនមានបញ្ហារកំរកោណាមួយឡើយឆ្នាំកុលធាតតឹងពងមនុស្សស្រីរាសីរបស់ដែកឆ្នាំកុលថ្ងៃនេះឡើងខ្ពស់ត្រដែត
លោកអ្នកទទួលបានឱកាសការងារថ្មីដែលជាការងារក្នុងក្តីប្រាថ្នាមិនតែប៉ុណ្ណោះលោកអ្នកនៅមានឱកាសបានចាប់ដៃគូវិនិយោគទុនជាមួយមនុស្សជិតស្និទ្ធហើយកិច្ចនេះនឹងជាស្ពានដ៏ល្អដើម្បីកសាងអនាគតដ៏ភ្លឺស្វាងចំពោះរឿងគ្រួសារនិងស្នេហាមានភាពតាមលែមត្រេកត្រជុំដូចទឹកកកបំពង់ខ្ចី។